លោកអភិបាលរងនឹងលោកបានប្រាប់ខ្ញុំជាការស្វាគមន៍ជាការកិច្ចសហការសំថ្លែងអំណរគុណដល់អ្នកបន្លាស់ទីហើយការងារនេះសូមកុំឲ្យមានទិសដៅទៅរកធ្វើនយោបាយក្នុងការកេងប្រវ័ញ្ចក្នុងទិសដៅដែលថាការរើសអើងជាមួយពុជសាសអានឹងប្រជាពលរដ្ឋដែលលោករស់នៅក្នុងលោកបានអនុវត្តទៅតាមច្បាប់កម្ពុជាលោកមានគុណសម្បត្តិជាតាមលក្ខណៈនៃប្រជាពលរដ្ឋកម្ពុជាគោរពច្បាប់កម្ពុជាម្ល៉េះហើយយើងអាចរួមរស់នៅជាមួយគ្នាបន្តទៀតស្ថិតនៅក្រោមច្បាប់យើងតែមួយហើយនៅក្នុងការបន្លាស់ទីនឹងគឺមិនមែនជានិន្នាការនយោបាយរបស់រាជរដ្ឋាភិបាលដែលមានទិសដៅទៅប្រឆាំងជាមួយប្រជាពលរដ្ឋនៅកន្លែងនោះទេគឺជាទូទៅជាការអនុវត្តជាសកល universal គឺយើងការពារបរិស្ថានយើងការពារសន្តិភាពនៃការអភិវឌ្ឍរបស់ខេត្តផលសង្ឃឹមទុកផលយើងនឹងមានការធ្វើបន្តទៀតដូចនៅខេត្តពោធិ៍សាត់ខេត្តសៀមរាបបាត់ដំបងតទៅទៀតដូច្នេះការរំដោះរៀងផ្ដល់នៅសភនភាពដល់ធម្មជាតិផលយើងគឺបរិស្ថានផលយើងដែលជារួមសុខរួមទុក្ខជាមួយសុខុមាលភាពផលយើងបាទសូមអរគុណសូមអញ្ជើញតែមានសំណួរអ្វីទៀតទេបាទបាទអញ្ជើញខ្ញុំសនរដ្ឋាមកពីស្ថានីយទូទូPNNចង់សួរទៅឯកឧត្តមអភិបាលរងខេត្តថាតើការងារបំលាស់ទីផ្ទះទឹកនេះមានធ្លាប់មានការចូលរួមតាមដានពីសង្គមស៊ីវិលឬក៏តំណាងរបស់អង្គការសហប្រជាជាតិដែរទេហើយបើមានហ្នឹងគាត់បានផ្ដល់អនុសាសន៍អ្វីខ្លះទៅដល់អាជ្ញាធរខេត្តក្នុងការធ្វើការងារនេះហើយមួយសូមម្ដងទៀតបាទចង់ជម្រាបសួរអាយដាមថាតើការងារបំលាស់ទីផ្ទះទឹកនេះដែលយើងធ្វើកន្លងមកហ្នឹងមានការចូលរួមតាមដានពីសង្គមស៊ីវិលឬក៏តំណាងរបស់អង្គការសហប្រជាជាតិដែរទេហើយបើមានហ្នឹងគឺពួកគាត់បានផ្ដល់អនុសាសន៍អ្វីខ្លះដល់អាជ្ញាធរខេត្តដើម្បីធ្វើការងារនេះឲ្យវារលូនក៏ដូចជាមានភាពល្អប្រសើរអាយដាមអរគុណបាទហើយគម្រោងផែនការរបស់យើងនេះអនុវត្តអត់មានលាក់មុខទេបាទយើងបើកទូលាយព្រោះបន្ទាប់ពីអនុម័តពីក្រមប្រឹក្សាដំបូងគឺយើងដើរស្ទាបស្ទង់មតិអំពីប្រជាពលរដ្ឋឧទាហរណ៍ថាដើមព្រៃខ្យល់មាន203តូបគាត់សួរថាបើសិនជាខេត្តចង់រៀបចំឲ្យមានសម្ព័ន្ធភាពមានទឹកជាសួនច្បារសម្រាប់កន្លែងហាត់ប្រាណដើរកំសាន្តដើម្បីឲ្យមានសម្ព័ន្ធភាពក្រុងកំពង់ឆ្នាំងតើពូមីងយល់យ៉ាងម៉េចដែរអញ្ចឹងគាត់ឲ្យច្បល់ថាគាត់លក់ឲ្យផ្ទះទឹកបើផ្ទះទឹកទៅទីតាំងថ្មីអញ្ចឹងគាត់លក់ឲ្យនរណាគាត់លក់ឲ្យស្វាបាទអញ្ចឹងយើងស្ដាប់របស់គាត់មួយផ្ទះទឹកយើងសួរទៀតថាបើសិនអាជ្ញាធររៀបចំអញ្ចឹងបើគាត់ត្រូវម្លាស់ទីតើយល់យ៉ាងម៉េចដែរគាត់ថាបើសិនជាទៅមានផ្លូវមានទឹកមានភ្លើងមានកំពង់ផែអាហ្នឹងគាត់ទៅអញ្ចឹងយើងស្ទាបស្ទង់អំពីតម្រូវការរបស់គាត់ហើយយើងនឹងទៅសេផែនការមួយនេះដែលខ្ញុំបានបង្ហាញមិញ5ឆ្នាំហ្នឹងដោយអនុម័តពីក្រមប្រឹក្សាខេត្តហ្នឹងបាទយើងទៅសេពេលហ្នឹងដល់យើងរៀបចំឲ្យគាត់ទៅយើងធ្វើផែយើងធ្វើផ្លូវយើងធ្វើអីគាត់ទៅតាមយើងបាទព្រោះយើងបាននិយាយគ្នាអស់ហើយបាទហើយសួរថាមានចូលសង្គមស៊ីវិលណាចូលរួមទេអត់គឺថាយើងបើកទូលាយអញ្ចឹងកន្លងមកមានអង្គការសង្គមស៊ីវិលខ្លះជួយទឹកជួយប្រគុណជួយអីទៅតាមលទ្ធភាពហើយសម្រាប់អង្គការសហជីវជាតិដូចជាលោកជំទាវរ៉ូណាល់ស្មីតអីបាទហើយគាត់ឲ្យមន្ត្រីរបស់គាត់ទៅធ្វើការជាមួយខ្ញុំច្រើនពាក់ព័ន្ធនឹងបញ្ហានេះពួកគាត់ខ្លាចយើងនឹងរំលោភសិទ្ធិមនុស្សទៅលើជនជាតិភាគតិចពិសេសដែលយើងសម្ដេចទៅលើជនអន្តោប្រវេសន៍វៀតណាមបាទហើយយើងបានធ្វើការហើយគាត់បានផ្ដល់អនុសាសន៍អីខ្លះអញ្ចឹងគាត់ដើរជាមួយគ្នាទាំងកម្រងទាំង6គោលដៅប៉ុន្តែគាត់គិតអាកម្រងធំដូចយើងនៅស្តុកធូនៅក្រុងកំពង់ឆ្នាំងអានឹងវាធំអញ្ចឹងគាត់ដើរមើលអញ្ចឹងអ្វីដែលខ្វះខាតគាត់ឲ្យគិតខមមិនមកហើយយើងក៏បានកែសម្រួលទៅតាមអ្វីដែលយើងទទួលស្គាល់ថាអ្វីដែលមានការខ្វះខាតដូចជាសម្រាមមួយឧទាហរណ៍សម្រាមនៅពេលដែលគាត់ធ្លាប់នៅផ្ទះទឹកគាត់មិនបោសសម្រាមតម្លាក់ចូលទន្លេបាទដល់គាត់ឡើងលើគោមកគាត់នឹងបោសពីផ្ទះគាត់មកតម្លាក់លើគោដែរគាត់អត់ខ្វល់ព្រោះគាត់គិតអំពីបរិស្ថានប៉ុន្តែសម្រាប់យើងវាអត់ត្រឹមត្រូវគាត់ឲ្យអនុសាសន៍មកយើងឲ្យមន្ទីរជំនាញយើងបរិស្ថានហ្នឹងទៅបញ្យល់ផ្សព្វផ្សាយហើយយើងកំពុងតែរៀបចំឲ្យក្រុមហ៊ុនសេវាសម្រាមដើម្បីយកសម្រាមពីហ្នឹងចេញទៅអញ្ចឹងវាបញ្ហាវាប្រឈមច្រើនមិនមែនថាតិចទេបាទព្រោះចឹងទៅភ្លាមទៅគិតទឹកស្អាតទៅគិតភ្លើងបាទអញ្ចឹងប៉ុន្តែទោះយ៉ាងម៉េចក៏ដោយយើងរួមគ្នាមួយសង្គមស៊ីវិលទាំងអស់អ្នកណាមានរដ្ឋភាពពីពួកអីពួកខ្ញុំទទួលយកហើយធ្វើម៉េចឲ្យគម្រោងផ្ទះទឹកយើងជួប
ប្រព្រឹត្តទៅបានទទួលជោគជ័យបាទ ជើង ចា៎ពេលសួរឲ្យដំខ្ញុំលក្ខណៈអ្នកយកព័ត៌មាន VOD ចាចង់សូមសួរសំណួរទៅអៃដាមអាបារងខែបន្តិចដោយសារតែអៃដាមមានប្រសាសន៍មិញថាដី40ហិកតាហ្នឹងគឺគ្រប់គ្រងដោយវិស័យឯកជនតែអៃដាមអាចជួយបញ្ជាក់បានទេថាគាត់ហ្នឹងម្ចាស់ដីគាត់ជានរណាហើយមួយទៀតតើដីដែលជួលឲ្យប្រជាពលរដ្ឋគាត់ស្នាក់នៅហ្នឹងតើខុសពីការជួលដីដីសម្បទានយ៉ាងម៉េចដែរចាហើយសំណួរទី3តើឃើញមាននៅក្នុងសំណុំពរដែលខាងលោកអាបាខាងខេត្តហ្នឹងស្នើទៅខាងក្រសួងឬថាស្នើសុំថវិកាមួយចំនួនដើម្បីយកទៅបម្រើដល់យុទ្ធនាការបម្លាស់ទីពីប្រជាពលរដ្ឋពីរដ្ឋាភិបាលតើស្នើសុំថវិកាប្រមាណដែរចា ហើយម្ចាស់ដីដែល40ហិកតាឈ្មោះគាត់គឺរស់ចម្រើនជាជនជាតិខ្មែរបាទគឺឈ្មោះរស់ចម្រើនហើយសួរថាជួលរបៀបមិនដូចសម្បទានឬមិនអត់ទេជួលដូចយើងជួលធម្មតាដូចហើយយើងទៅជួលមកថាអាដាមមានដីខ្ញុំជាអ្នកជួលមួយខ្ញុំទៅព្រមព្រៀងចោះចាំអាដាមខ្ញុំសូមដាក់ផ្ទះប៉ុណ្ណឹងតើមួយឆ្នាំយកប៉ុន្មានអញ្ចឹងស៊ីសងព្រមព្រៀងគ្នារវាងអាដាមនិងខ្ញុំបាទតម្លៃប្រហែលអានឹងជាការព្រមព្រៀងគ្នា បាទមិនមែនដោយដីសម្បទានអានឹង1ហិកតាប្រហែល1ហិកតាប្រហែលអានោះបាទអានេះអត់ទេគឺអាស្រ័យទៅលើការព្រមព្រៀងផ្ទះទូចផ្ទះធំហើយជាការព្រមព្រៀងគ្នារវាងម្ចាស់ដីនិងអ្នកជួលបាទ អៃដាមចូលពាក់ព័ន្ធដែលអៃដាមមានប្រសាសន៍មកអញ្ចឹងតើខាងអាជ្ញារដ្ឋាភិបាលឬក៏អាជ្ញាធរនឹងមានគម្រោងបំលាស់ទីប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេសាប អូនេះសូមបញ្ជាក់បន្តិចហើយដែលថាខ្ញុំភ្លេចឆ្លើយថាសូមថវិកាទៅរដ្ឋាភិបាលណាតែពិតយើងស្នើសុំផ្លូវធ្វើផ្លូវដែលមានប្រវែង6គីឡូជាងព្រោះទី1យើងទៅភ្ជាប់សម្រាប់បងប្អូនខ្មែរស្លាមអានឹងយើងបានធ្វើជុំវិញអស់ហើយយើងកំពុងតែចាក់កស៊ូឲ្យគាត់ទៀតបាទប៉ុន្តែនៅខ្វះខាតតែមួយគឺយើងនៅខ្វះខាតធ្វើប្រព័ន្ធលូយើងកំពុងតែគិតគូរសិក្សាប្រព័ន្ធលូនៅទីនោះយើងមិនអាចសិក្សាតែបងប្អូនតែប្រហែលអ្នកនឹងបានទេដូចខ្មែរស្លាមអញ្ចឹងទេយើងទៅគិតគូរអំពីតំបន់នឹងទៅមូល ព្រោះដើម្បីយើងធ្វើទៅលីងទៅវិញទៅមកអញ្ចឹងបើសិនជាយើងធ្វើមកប្លុកអត់កើតទេហើយអ្នកខ្លះសួរថាដី40ហិកតាហ្នឹងច្រើនណាស់សម្រាប់រាប់ពាន់គ្រួសារខ្ញុំថាអត់ច្រើនទេតិចណាស់ព្រោះយើងគិតឲ្យមែនតើទៅព្រោះយើងទី1ធ្វើផ្លូវទី2ត្រូវមានសួនច្បារបាទត្រូវមានផ្សារត្រូវមានមន្ទីរពេទ្យត្រូវមានអីលក្ខណៈសាលារៀនអីព្រោះយើងមិនមែនតែធ្វើទៅដល់យកតែប្រជាជនទៅដល់នៅតែទេបើគេចោទថាយើងអត់គោរពសិទ្ធិមនុស្សអីតែទៅយកប្រជាជនយកទៅបោះបង់ចោលវេទនា ធ្វើម៉េចអញ្ចឹងបានយើងគិតគត់មុតណាចំពោះបញ្ហានេះទាំងបងប្អូនខ្មែរអ៊ីស្លាមមកដល់យើងបានពិភាក្សាគ្នាទាំងអស់រាល់គោលដៅនីមួយឧទាហរណ៍ថាបងប្អូនខ្មែរអ៊ីស្លាមគាត់សុំនៅតែបងប្អូនគាត់ទេពួកគាត់ថាអីគាត់ពិបាកកាលណានៅជិតគ្នាទៅគាត់ស្រួលហៅគ្នាទៅគោរពសាសនាគាត់អញ្ចឹងគាត់ត្រូវចូលពហិមមួយថ្ងៃដូច 4-5 ដងនោះបាទអញ្ចឹងគាត់សុំនៅកន្លែងគាត់មួយជិតគ្នាហើយសុំសាលាបុណ្យមួយជិតនឹងដើម្បីគាត់ទៅស្វែងគុំមកដល់ខ្មែរសុំនៅខ្មែរអញ្ចឹងទៅពេលខ្លះ យើងឲ្យទៅនៅក្បែរបងប្អូនវៀតណាមក៏ដែរបងប្អូនវៀតណាមនិយាយលឺពេកអញ្ចឹងអានេះជាវប្បធម៌មួយដែរប៉ុន្តែយើងក៏ចេះឆ្នៃទន់ភ្លន់យើងត្រូវរៀបចំធ្វើម៉េចសំខាន់ឲ្យតែគាត់ពេញចិត្តបាទបាទ កាងប្រមាណដែរហើយមួយទៀតចង់ឲ្យអៃដាមបញ្ជាក់ពីសំណួរខាងដើមបន្តិចចាថាតើលោកចម្រើនដែលអៃដាមមានប្រសាសន៍ហ្នឹងគាត់ជាប្រជាពលរដ្ឋឬក៏គាត់ជាម្ចាស់ក្រុមហ៊ុនអីមួយឬក៏អាចជួយបញ្ជាក់ត្រង់ចំណុចនេះបានទេចាអរគុណគាត់នៅនេះគឺគាត់ជាប្រជាជនមួយបាទហើយសម្រាប់គាត់ថ្ងៃក្រោយតែគាត់ថារស់ស៊ីទៀតខ្ញុំអត់ដឹងទេប៉ុន្តែការដែលយើងធ្វើតំណាក់តំណងគាត់តាំងពីដំបូងគឺគាត់ជាជនជាតិមួយបាទមានតញ្ញាណបានជាខ្មែរត្រឹមត្រូវបាទហើយគាត់ជាខ្មែរត្រឹមត្រូវពិតប្រាកដបាទហើយបើសមាគមវៀតណាមគឺឈ្មោះនេះមួយយ៉ាងបែអានឹងសមាគមវៀតណាមប្រចាំខេត្តកំពង់ឆ្នាំងបាទហើយអ្វីដែលគាត់សហម្ចាស់ដីពិតប្រាកដគឺឈ្មោះរស់ចម្រើនបាទហើយចំពោះលុយទៅថាសុំរដ្ឋាភិបាលមកនេះអាហ្នឹងខ្ញុំដឹងតែគីឡូទេប៉ុន្តែការស្នើសុំទៅលើជំនាញគេអ្នកស្នើសុំគឺថវិកាប៉ុន្តែខ្ញុំដឹងតែប្រវែងគីឡូផ្លូវពីខ្សែទៅប៉ុណ្ណឹងបាទសូមអរគុណ បាទជំរាបសួរអាយដាមខ្ញុំបាទឈ្មោះជីចន្ទរាមកពី BDN TV online បាទអាយដាមមិញនេះខ្ញុំបានលើថាអាយដាមថាដី40 ហិកតាហ្នឹងគឺយើងធ្វើការអនុប្រយោគ
តើអនុប្រយោគហ្នឹងរយៈពេលប្រហែលឆ្នាំដែរហើយមានកម្រងជាអ្វីខ្លះហើយបើសិនជាលោកចម្រើនហ្នឹងគាត់អត់បានគោរពកាតព្វកិច្ចក្នុងការអនុប្រយោគជាមួយនឹងដី40 ហិកតាហ្នឹងតើរដ្ឋាភិបាលនឹងមានកម្រងអ្វីបន្តទៀតសម្រាប់លោកចម្រើនហ្នឹងបាទសូមអរគុណ អានេះអនុប្រយោគនេះគឺថាអត់បានកំណត់ឆ្នាំទេបើខ្ញុំដឹងគឺអត់មានកំណត់ឆ្នាំទេបាទយើងព្រោះខ្ញុំជំនាញមួយទៀតគឺការសរដីគេអ្នកស៊ីជំរឿនទៅលើខាងហ្នឹងព្រោះធ្វើលិខិតឲ្យពាក់ព័ន្ធនឹងហ្នឹងគឺខាងមន្ទីរសរដីគេអ្នកធ្វើបាទអញ្ចឹងខ្ញុំគឺការងារហ្នឹងហើយសូមបញ្ជាក់ទៅថាការរស់នៅឬអីគឺសូមបញ្ជាក់មកទៅសំណួរដូចចង់ភ្លេចមែនបាទអាយដាមចង់សួរថាតើក្រុមលោកចម្រើនហ្នឹងមិញថារដ្ឋាភិបាលយើងអនុប្រយោគទៅឲ្យលោកចម្រើនហ្នឹងបាទហើយចង់សួរថាតើអនុប្រយោគហ្នឹងប្រហែលឆ្នាំដែរព្រោះសិនតែថាបើតាមដឹងគឺមាន49ហើយនឹង99នៅបើយើងមាន2ដំណាក់កាលហើយយើងអាចមានដល់3ដំណាក់កាលហើយចង់សួរថាក្នុងដំណាក់កាលនៃការអនុប្រយោគហ្នឹងបើសិនជាលោកចម្រើនហ្នឹងក៏បានកាតព្វកិច្ចក្នុងនាមគាត់ជាគេហៅថាការសុំអនុប្រយោគពីដីរដ្ឋទៅជាឯកជនហ្នឹងឯកជនរបស់រដ្ឋហ្នឹងតើបើសិនជាគាត់អត់បានគោរពកាតព្វកិច្ចទេតើរដ្ឋាភិបាលយើងនឹងមានវិធានការយ៉ាងម៉េចទៀតសម្រាប់ការរស់នៅរបស់ជនជាតិបរទេសមានទាំងវៀតណាមមានទាំងអ៊ីស្លាមហ្នឹងតើនៅមានគោលការណ៍យ៉ាងម៉េចទៀតបាទហើយអនុប្រយោគនេះខ្ញុំមិនចាំច្បាស់ដែរប៉ុន្តែខ្ញុំបន្តិចទៀតខ្ញុំនឹងសួរជំនាញឲ្យប្រាក់ជាឲ្យតាមក្រោយប៉ុន្តែបើសិនជាយើងធ្វើគម្រោងអីក៏ដោយយើងនិយាយឲ្យរួមមិនមែនតែគម្រោងបំលែងទីតាទឹកមួយទេបើធ្វើស្អីដល់ខុសច្បាប់អានឹងរដ្ឋាភិបាលមានសិទ្ធិលុបវិញហើយបាទបើអ្នកឯងអនុវត្តខុសពីអ្វីដែលរដ្ឋាភិបាលឲ្យទៅតែគម្រោងទៅលុបបាទព្រោះមិនមែនយើងឲ្យទៅមានលក្ខខណ្ឌ A B C ព្រោះរដ្ឋាភិបាលគេតែងតែឲ្យលក្ខខណ្ឌហ្នឹងតែធ្វើមិនហើយបើយើងអនុវត្តមិនបានទៅតាមលក្ខខណ្ឌហ្នឹងអាហ្នឹងរដ្ឋាភិបាលត្រូវតែលុបចោលឬក៏រដ្ឋាភិបាលមានវិធានការហ្នឹងវាជាធម្មតាបាទមិនមែនតែផ្ទះទឹកខ្ញុំទេទាំងអស់បាទសូមអរគុណអាយដាមអាចគិតថាបើសិនជាគាត់អត់អាចគោរពភារកិច្ចបានចុះបើសិនជាពេលហ្នឹងរដ្ឋាភិបាលលុបគម្រោងអីហ្នឹងទៅតើអាចគិតថាតើប្រជាពលរដ្ឋដែលគាត់ទៅរស់នៅលើដី40 ហិកតាហ្នឹងគាត់នឹងមានការតវ៉ាឬក៏មានសកម្មភាពអីទេករណីនេះគឺអាជ្ញាធរខេត្តបានគិតមកចត់ណាស់ព្រោះអ្វីគឺសិតតែមានការព្រមព្រៀងមានលក្ខអក្សរអញ្ចឹងមិនមែនឲ្យគាត់ធ្វើអីតែប្រេះប្រាស់ទេគឺអាជ្ញាធរខេត្តត្រូវតែ follow ការងារនេះអញ្ចឹងគាត់ទៅធ្វើអនុវត្តតាមអ្វីដែលរដ្ឋាភិបាលដាក់ឲ្យអញ្ចឹងយើងនៅឈរកណ្ដាលដែលយើងអ្នកធ្វើនេះដែលត្រូវគិតមិនមែនឲ្យបុគ្គលរស់ចម្រើនមានសិទ្ធិធ្វើអីទេដែរទេគឺគាត់ត្រូវតែអនុវត្តតាមច្បាប់ព្រោះយើងអាជ្ញាធរយើងអ្នកតាមដានត្រួតពិនិត្យមើលរាល់កិច្ចការទាំងអស់ជាអ្នកទទួលខុសត្រូវអញ្ចឹងបើសិនជាគាត់ធ្វើទេដែរអញ្ចឹងអ្នកដែលទទួលភាពប៉ះពាល់គឺបងប្អូនប្រជាពលរដ្ឋអញ្ចឹងយើងឲ្យលោករស់ចម្រើនតែម្នាក់ធ្វើឲ្យខុសគម្រោងយើងអត់ទេគឺអាជ្ញាធរមិនអនុញ្ញាតដាច់ខាតគឺអាជ្ញាធរនឹងទទួលយកបងប្អូនប្រជាពលរដ្ឋបាទហើយបើសិនជាយើងធ្វើអញ្ចឹងតើប្រជាពលរដ្ឋកក់ក្ដៅទៀតបើយើងជាអាជ្ញាធរហើយអញ្ចឹងក្នុងនាមអាជ្ញាធរត្រូវតែធ្វើយ៉ាងម៉េចឲ្យប្រជាជនប្រជាពលរដ្ឋទាំងអស់ដែលនៅរស់នៅក្រោមយើងឲ្យកក់ក្ដៅបាទអញ្ចឹងពួកខ្ញុំរៀបចំបើសិនជាបងប្អូនជាខ្មែរអ៊ីស្លាមគាត់មានកម្មសិទ្ធិឥឡូវគាត់ទៅនៅគាត់មានកម្មសិទ្ធិបាទបងប្អូនខ្មែរអ៊ីស្លាមប៉ុន្តែដល់ឡែកសម្រាប់បងប្អូនវៀតណាមអត់បានដោយសារច្បាប់បន្តអ្វីច្បាប់ភូមិបាលគេមិនឲ្យជនជាតិបរទេសកាន់កាប់មាត្រាទី4មាត្រាទី44នេះមានតែជនជាតិខ្មែរដែលមានសិទ្ធិកាន់កាប់អញ្ចឹងជនជាតិបរទេសមានសិទ្ធិត្រឹមជួលមិនមែនតែជនជាតិវៀតណាមទេជនជាតិដទៃក៏មានសិទ្ធិជួលដែរយើងសូមបញ្ជាក់នេះកុំឲ្យយើងគិតតែជនជាតិវៀតណាមមួយប៉ុន្តែយើងបើកទូលាយឲ្យនិយាយអំពីថាច្បាប់បន្តអ្វីគេនិយាយអំពីជនជាតិទូទៅបាទសូមអរគុណជំរាបជូនចេះយើងមើលឧទាហរណ៍រយៈកន្លងមកណាដូចយើងឲ្យការសងស្ពានឲ្យការជួសជុលនិងកាន់កាប់អនុប្រយោគនៅលើផ្លូវជាតិលេខ4កណាដែលរាជរដ្ឋាភិបាលលោកមានកំណត់ក្នុងការវិតម្លៃយ៉ាងម៉េចគឺរដ្ឋាភិបាលដកយកមកវិញអានឹងជាអំណាចរបស់រដ្ឋហើយចំពោះពេលវេលាឥឡូវហ្នឹងកម្ពុជាយើងអត់មាន99ឆ្នាំទេអត់មានទេមានចន្លោះប្រហែលជា40ឆ្នាំតែប៉ុណ្្នឹងទេអានឹងតាមខ្ញុំយល់ជាអនុប្រយោគសកលដែលយើងធ្វើនឹងឯងដូច្នេះអាការភាសាទៅលើច្បាប់ភូមិបាលគ្រាន់តែអាស្រ័យផលដែលគេអនុប្រយោគជូនហ្នឹងគ្រាន់ជាអាស្រ័យផលទេមិនមែនជាម្ចាស់កម្មសិទ្ធិលើហ្នឹងទេគេអាស្រ័យផលដូច្នេះការអាស្រ័យផលនៅពេលបញ្ចប់នៅពេលណាជាការវិតម្លៃផលរដ្ឋាភិបាលបាទសូមអរគុណ
សំណួរមានសំណួរចង់សូមសំណួរឲ្យដំអាបាខែនតិចសារតែចង់សូមបញ្ជាក់ថាតើដីដែលជួលហ្នឹងប្រជាពលរដ្ឋក៏អ្នកចេញលុយឬក៏អាជ្ញាធរជាអ្នកចេញលុយហើយមួយទៀតចង់ថាតើប្រជាពលរដ្ឋវៀតណាមដែលគាត់រស់នៅលើគោកហ្នឹងរស់នៅក្នុងទឹកហ្នឹងពេលដែលគាត់ឡើងគោកគាត់ទទួលបានសញ្ជាតិអត់ឬក៏គាត់រស់នៅក្នុងនាមជាអន្តោប្រវេសន៍ដដែលចា៎អរគុណមកសំណួរនេះក៏ជាសំណួរចាក់ជ្រៅទៀតហើយចាំបេះដូងទៀតហើយបាទប៉ុន្តែខ្ញុំចូលចិត្តឆ្លើយអាក្អៅអញ្ចឹងវាស្រួលដែរបាទព្រោះបើយើងឆ្លើយអាសំណួរដែលវាមិនក្អៅវាអត់សូវមានអ្នកចង់ស្ដាប់ទេអញ្ចឹងសូមបីថារាល់ការជួលនេះសូមបញ្ជាក់ឲ្យខ្លីគឺបងប្អូនប្រជាពលរដ្ឋអ្នកម្ចាស់ជួលហើយនិងម្ចាស់ដីបងប្អូនទៀងគ្នាហើយអត់មានអាជ្ញាធរណាចេញលុយទេគឺរវាងអ្នកជួលនិងម្ចាស់ដីអត់មានអាជ្ញាធរទេបាទហើយសូមបញ្ជាក់ថានៅក្នុងទឹកក៏ដីខ្មែរដែរមិនមែនគាត់នៅក្នុងទឹកដីវៀតណាមទេណាព្រោះចុះលើគោកក៏ដីវៀតណាមឬដីខ្មែរទាំងអស់ទេនៅក្នុងទឹកក៏ដីខ្មែរនៅលើគោកក៏ដីខ្មែរសួរថាយើងចង់ឲ្យនៅទឹកឬគោកក៏ណាល្អជាងបើយើងនៅក្នុងទឹកសម្រាប់មិនងាប់តែអ្នកកំពង់ឆ្នាំងទេណាអ្នកពេញងាប់ដែរព្រោះអីបូមទឹកនឹងផឹកដូចគ្នាដែរហ្នឹងបាទហើយត្រីបឹងទន្លេសាបងាប់ខូចអស់សួរថាតើនរណាតិចថ្ងៃក្រោយរកត្រីហូបអត់បានមានតែត្រីចិញ្ចឹមអញ្ចឹងអ្វីដែលទាំងអស់ខ្ញុំសូមបញ្ជាក់ថាដីនៅក្នុងទឹកក៏ជាដីខ្មែរនៅលើគោកក៏ដីខ្មែរគ្រាន់តែយើងសម្របសម្រួលឥឡូវបើដេញពីទឹកឲ្យទៅនៅឯណាឲ្យទៅនៅលើមេឃទេវាមិនដែរវានៅលើគោកនៅដែរវាទៅនៅណាទៅនៅអាមេរិកឬអីឲ្យនៅអាមេរិកបាទបើគាត់នៅក្នុងទឹកក៏លើគោកគាត់តែយើងសម្របសម្រួលសម័យអាដាមស៊ូវរិនគាត់ឲ្យបំលាស់ទីដែរប៉ុន្តែគាត់ឲ្យទៅនៅក្រាំងស្គៀក្រុមក្រាំងស្គៀស្រុកសាមគ្គីមានជ័យប្រវែង30គីឡូម៉ែត្រពីទីហ្នឹងអញ្ចឹងគាត់ទៅនៅអត់ប្រាជ័យអត់ជោគជ័យព្រោះអីបើគាត់ចិញ្ចឹមគាត់នៅលើទឹកគាត់ចេះចិញ្ចឹមត្រីរកត្រីអញ្ចឹងដល់គាត់ទៅនៅលើគោកគាត់ចេះប៉ុន្តែសម្រាប់យើងចេះ flexible បន្តិចនិយាយស្ទាបស្ទង់ដូចខ្ញុំប្រាប់ទៅផែនការរបស់ខ្ញុំស្ទាបស្ទង់មើលតម្រូវការរបស់គាត់អាចទទួលយកបានព្រមព្រៀងគ្នាប្រាប់មានដៃទាំងអស់គ្នាហើយបានខ្ញុំធ្វើឥឡូវដូចបំលាស់ទី2ដល់10ក្នុងផ្ទះរបស់បងខ្មែរស្លាមខ្ញុំប្រាប់មានដៃទាំងអស់ឥឡូវព្រមព្រៀងអីខ្ញុំសួរច្បល់គាត់ស្ទាបស្ទង់គ្នាអីហើយបានខ្ញុំប្រាប់មានដៃទាំងអស់ប្រាប់ហើយបានយើងធ្វើផែនការអញ្ចឹងបានឆ្ងល់ទេថាបងប្អូនឆ្ងល់ថាបំលាស់ទីរាប់ម៉ឺនអ្នកនេះអត់មានពីណាតវ៉ាឆ្ងល់អត់ហើយម្ចាស់ការស្ម័គ្រចិត្តទៀតឆ្ងល់ហើយនឹងអត់តើខ្ញុំធ្វើអីខ្លះបានទៅប្រជាជនទៅប្រយអត់មានហើយមនុស្សរាប់ម៉ឺននាក់បាទអាហ្នឹងសំខាន់យើងធ្វើផែនការមិនឲ្យស៊ីនឹងគាត់ដែរតម្រូវការទៅត្រូវគ្នាមានន័យថាអាជ្ញាធរក៏មានផលប្រយោជន៍ដោយបានកន្លែងនេះពីមុនសុទ្ធតែផ្ទះឥឡូវបានទលេស្អាតកន្លែងទេសចរបានអីហើយគាត់ឡើងទៅនៅលើគោកគាត់បានអីវិញគាត់បានពីមុនគាត់នៅទលេអីជិះទៅគូទលេអីគាត់ប្រឈមបាក់ដីគាត់អត់មានកម្មសិទ្ធិចង់ធ្វើអីរត់អត់ធ្វើព្រោះវាខុសច្បាប់ទលេត្រូវមានប្រហែល100ម៉ែត្រអញ្ចឹងពីទលេដល់យើងនៅជាប់មកខាងនេះចូលទលេមិនត្រូវអញ្ចឹងមានច្បាប់ច្រើនទៀតដែលពាក់ព័ន្ធនឹងច្បាប់ធនធានទឹកច្បាប់អីអញ្ចឹងគាត់ទៅដល់នោះគាត់មានជីវភាពប្រសើរជាងគាត់រស់នៅមានភ្លើងមានទឹកស្អាតមានអីចឹងទៅហើយមានចិត្តសាលារៀនចិត្តមន្ទីរពេទ្យចិត្តផ្សារឥឡូវសួរបងប្អូនខ្មែរដែលយើងទៅនោះគឺគោលការណ៍របស់ខ្មែរយើងគឺចែកដីឲ្យ5x20 free បាទអត់គិតទេប៉ុន្តែបើគាត់ចង់ទិញថែម1ឡូឬក៏2ឡូទៀតព្រោះផ្ទះខ្លះធំដល់គាត់លើទៅដាក់ទៅវាអត់គ្រប់អញ្ចឹងគាត់ទិញ2ឡូ3ឡូអ្នកខ្លះទៀត4-5ឡូទៅតាមលទ្ធភាពរបស់គាត់ដែលគាត់ទៅនិយាយមួយក្រុមហ៊ុនហើយសុំគេបង់រំលោះ2 ទៅ 3 ឆ្នាំអាស្រ័យទៅលើការព្រមព្រៀងប៉ុន្តែអាជ្ញាធរក៏គិតដែរអាជ្ញាធរនៅមើលពីលើអ្នកឯងធ្វើមែនប៉ុន្តែមិនឲ្យក្រុមហ៊ុនទៅគៀបប្រជាពលរដ្ឋទេឧទាហរណ៍ប្រជាពលរដ្ឋខ្វះលុយបងខែហ្នឹងអត់មួយខែ10រៀលទេអញ្ចឹងតែបងលុយទៅខ្វះលុយ3-4-5ខែក្រុមហ៊ុនក៏ដកដីគឺយើងអត់ទេយើងព្យាយាមសំណត់សំរួលទាំងអស់យើងសិក្សាមូលហេតុអីដែលគាត់ខ្វះលុយឧទាហរណ៍គាត់មានលុយហើយមិនបង់ឲ្យគេឬក៏គាត់ខ្វះលុយពិតប្រាកដអញ្ចឹងនៅក្នុងអាជ្ញាធរខេត្តទៅតាមដានយន្តការនឹងរហូតតរគាត់បានជោគជ័យហើយយើងនឹងចេញឆ្លងកម្មសិទ្ធិជូនគាត់អានឹងជនជាតិខ្មែរនិងខ្មែរឥស្លាមសម្រាប់សម្រាប់បងប្អូនវៀតណាមខ្ញុំបញ្ជាក់ម្ដងទៀតអញ្ចឹងគឺអត់មានទេដោយសារអីជាជនជាតិអន្តោប្រវេសន៍ហើយសួរថាគាត់ទៅនៅលើគោកឲ្យសញ្ជាតិឬយ៉ាងម៉េចអត់ទេនៅក្នុងទឹកក៏ដីខ្មែរនៅលើគោកក៏ដីខ្មែរអញ្ចឹងគាត់នៅខាងក្នុងទឹកថាជាតោវេសនៅលើគោកក៏អន្តោប្រវេសន៍ដែរប៉ុន្តែថ្ងៃក្រោយបើគាត់អនុវត្តទៅតាមច្បាប់អន្តោប្រវេសន៍កម្ពុជាស្របទៅតាមច្បាប់អូម៉ាណាគាត់បងពន្ធកអីត្រឹមត្រូវរយៈពេល7ឆ្នាំអត់មានប្រព្រឹត្តបទល្មើសអីឡាក់ថ្ងៃក្រោយគាត់មានសិទ្ធិ apply យកសញ្ជាតិវិជាធម្មតាហ្នឹងនៅស្រុកណាក៏ដូចតែគ្នាខ្មែរយើងទៅនៅបរទេសកាលណាយើងគ្រប់អនុវត្តច្បាប់គេត្រឹមត្រូវគេឲ្យសញ្ជាតិដែរបាទយើងបើកចិត្តអត់ទលាយបន្តិចកុំឲ្យគិតថាគេនៅយកដីឬក៏យកសញ្ជាតិអាហ្នឹងវាធម្មតាច្បាប់អន្តរជាតិបាទតិខិតទៅបកអន្តរជាតិវាទៅអញ្ចឹងបាទហើយអត់មានតារាងគុកឲ្យសញ្ជាតិអត់ទេបើអ្នកឯងសារប្រព្រឹត្តបទល្មើសមកវាយគុកលើចូលគុកលើបាទវាយខ្នោះហើយវាអត់មាននរណាអីមានហើយក៏គ្មានអត្តភាពឯណា
ខុសពីអត្ថភាពដតីគឺថាសញ្ជាតិវៀតណាមក៏ដូចជនជាតិដតីដែរគឺត្រូវតែអនុវត្តស្មើគ្នាទាំងអស់ចំពោះមុខច្បាប់មិនមែនថាជនជាតិវៀតណាមមានអត្ថភាពជាងជនជាតិចិនឬជនជាតិអឺរ៉ុបទេអត់ទេហើយក៏មិនមែនជនជាតិចិនមានអត្ថភាពជាងវៀតណាមអត់ទេគឺមានភាពស្មើគ្នាទាំងអស់ចំពោះផ្លេចច្បាប់បាទសូមអរគុណ សូមជួយបញ្ជាក់ពីគោលការណ៍នៃបន្លាស់ទីហ្នឹងមានគោលការណ៍អីខ្លះដែលបានប្រាក់ពីចំណុចពីស្ម័គ្រចិត្តហើយហ្នឹង បាទគោលការណ៍នេះគឺថាយើងដោយម្ចាស់ការនិងស្ម័គ្រចិត្តដូចខ្ញុំជម្រាបមុនហ្នឹងគឺថាម្ចាស់ការស្ម័គ្រចិត្តយ៉ាងម៉េចស្ម័គ្រចិត្តមានថាព្រមចាក់ចេញទៅតាមផែនការដែលខេត្តរៀបចំហើយម្ចាស់ការគឺថាគាត់ចំណាយរាល់ថវិកាទាំងអស់ជារឿងផលបុគ្គលមិនមែនរត់អ្នកចេញលុយអត់ទេអ្នកខ្លះថាកាត់ដីហងនេះលុយផងវាអត់ទេព្រោះបើយើងយកប្រជាជនយើងទៅនៅនឹងហើយបើយើងមិនធ្វើផ្លូវឲ្យគេវិញបានអីជីបាទហើយបើយើងមិនតភ្លើងគាត់បានរស់នៅយ៉ាងម៉េចបើមិនឲ្យទឹកស្អាតអញ្ចឹងយកពីលំបាកទៅលំបាកជាងនឹងទៅទៀតគាត់ទៅអត់គាត់ទៅទេតោះតែយើងធ្វើមិនពីហ្នឹងទៅអាថ្មីតោះអាថ្មីវាស្រួលជាងប្រសើរជាងមកគេស្ម័គ្រចិត្តទៅអញ្ចឹងខ្ញុំសូមបញ្ជាក់ចេះថាគឺគាត់ទៅដោយស្ម័គ្រចិត្តមិនម្ចាស់ការអញ្ចឹងបងប្អូនមើលឲ្យកាម្ល៉េះទីទាំងអស់អត់មានអីណាដុតកងឡាននេះអត់មានទេនេះរាប់មើលអ្នកមានអត់មានទេបាទសូមអរគុណ ចំឆ្លើយបាទទី1ចង់ជម្រាបជូននៅក្នុងគោលការណ៍បន្លាស់ទីគឺយើងឈរ2ដូចបានថាជម្រាបអញ្ចឹងទី1ស្ម័គ្រចិត្តតើគាត់ស្ម័គ្រចិត្តបានគាត់ទៅហើយបន្ទាប់មកទៀតគឺហើយក្រៅពីស្ម័គ្រចិត្តហ្នឹងក៏ម្ចាស់ការរាល់ចំណាយទាំងឡាយទាំងពួងគឺត្រូវតែខ្លួនគាត់មិនមែនអាជ្ញាធរទេណាអានឹងពីរហ្នឹងជាចំណុចសំខាន់បំផុតនៅក្នុងគោលនយោបាយបន្លាស់ទីយើងសួរថាជាបន្ទុករបស់កម្ពុជារបស់រដ្ឋាភិបាលអត់មែនជាបន្ទុកទេគឺមិនមែនជាបន្ទុកទេជាបន្ទុករវាងអ្នកបន្លាស់ទីតាមគោលការណ៍ស្ម័គ្រចិត្តហើយនឹងដែលម្ចាស់ការអានឹងគោលការណ៍ត្រូវយល់ឲ្យច្បាស់អានឹងគឺអត់មានប៉ះពាល់សួរថាពីអនុប្រយោគហ្នឹងតើមានន័យយ៉ាងម៉េចមានន័យថាផ្ដល់សិទ្ធិឲ្យគេអាស្រ័យផលប៉ុន្តែអាស្រ័យផលនៅលើទឹកដីសាធារណៈហ្នឹងត្រូវតែមានលក្ខខណ្ឌដែលគេត្រូវឆ្លើយតបឧទាហរណ៍ជាក់ស្ដែងដូចយើងមានគឺការលុបបំបត្តិការអាស្រ័យផលដោយការសង់ស្ពានដោយការធ្វើការកាន់កាប់ផ្លូវជាតិលេខ4ហ្នឹងយើងបានឧទាហរណ៍ជាក់ស្ដែងដូច្នេះអំណាចអាជ្ញាធរអំណាចរដ្ឋហ្នឹងនៅតែការគ្រប់គ្រងនឹងដដែលហើយអ្វីទៅដែលយើងចំណុចដែលសំខាន់ជាងគេបំផុតដែលយើងមានអារម្មណ៍មួយថាដូចជាមានករណីពិសេសជូនទៅដល់បងប្អូនវៀតណាមដែលជាតោប្រវេសគឺមិនអញ្ចឹងទេពីព្រោះអ្នកទាំងអស់ហ្នឹងត្រូវជួលដីគេមិនមែនអាជ្ញាធរខ្វៀលឲ្យគេទេជួលដីគេជួលពីអ្នកណាមិនមែនជួលជាមួយនឹងអាជ្ញាធរទេជួលទៅលើកម្មសិទ្ធិដែលកលនឹងដែលជាទទួលបានអនុប្រយោគនោះបានសេចក្តីថាជាកិច្ចព្រមព្រៀងរវាងឯកជននិងឯកជនរដ្ឋអត់មានលូកដៃនៅក្នុងសាច់រឿងហ្នឹងទេអាស្រ័យដោយគាត់ជាអន្តរប្រវេសន៍តែប៉ុណ្ណឹងយល់ច្បាស់នៅអ្នកសារព័ត៌មានបាទអានេះកុំឲ្យមានកំណត់ថាការបន្លាស់ទីហ្នឹងគឺជាការបង្ខំដូចលោកអភិបាលរងហ្នឹងក៏លោកបាននិយាយថាយើងអត់មានធ្វើទទួលបានការប្រតិកម្មគឺបាតកម្មដុតកងឡានអត់មានទេគឺឈរទៅលើស្ម័គ្រចិត្តហើយមិនមែនតែស្ម័គ្រចិត្តទេឈរទៅលើម្ចាស់ការទៀតអាហ្នឹងឲ្យយល់ពាក្យពីរហ្នឹងហើយក៏គោរពថ្វាយប្រគេនព្រះសង្ឃក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាគោលការណ៍បន្លាស់ទីគឺមាន2មាន1ទៅលើការស្ម័គ្រចិត្តទៅ2ម្ចាស់ការដូច្នេះមិនមែនជាបន្ទុកផលរដ្ឋទេហើយការជួលដីធ្លីចំពោះខ្មែរយើងអាចមានជនជាតិខ្មែរដែលមានសិទ្ធិជាម្ចាស់កម្មសិទ្ធិបានហ្នឹងគឺលោកទៅទិញទៅឬលោកជួលទៅលោកទិញទៅក៏មិនតែបាច់មិនទេជំនឿថាមានភាគមួយភាគសម្រាប់ជូនដោយឲ្យគិតថ្លៃទៀតអញ្ចឹងហីបាទមួយភាគជូនឲ្យគិតថ្លៃបើចង់ពង្រីកទិញបន្ថែមអានេះជាគោលការណ៍នៃបន្លាស់ទីខ្ញុំជឿថាយើងយល់ហើយថ្ងៃនេះមានខាងបងប្អូនដែល VNA អញ្ជើញមកទេខាងវៀតណាមអត់ទេហីពីពួកគេទូរស័ព្ទខ្ញុំតែចង់មកចូលរួមក៏ជំរាបជូនដែរក៏សូមអរគុណដល់អ្នកបន្លាស់ទីដែលមានអន្តរប្រវេសន៍វៀតណាមហ្នឹងលោកបានជួយសហការច្រើនហើយកុំឲ្យមានន័យពាក់ព័ន្ធនឹងរឿងនយោបាយអត់មានន័យទេ
គឺអត់មានពាក់ព័ន្ធនយោបាយទេគឺការទៀមទាដើម្បីឈ្នះទាំងអស់គ្នាឈ្នះបរិស្ថានបានល្អសភនភាពក្នុងការអភិវឌ្ឍខេត្តក៏បានត្រឹមត្រូវហើយទឹកក៏បានស្អាតសម្រាប់អ្នកប្រើប្រាស់ហើយបងប្អូនប្រទេសវៀតណាមនេះក៏បានមកនៅលើទីមួយដែលវាស្រួលជាជាងការចំណាយដល់ឥតប្រយោជន៍ប្រចាំឆ្នាំទៅក៏សូមអរគុណហើយជាការវិតម្លៃខ្ពស់ចំពោះអាជ្ញាធរខេត្តកំពង់ឆ្នាំងដែលលោកបានប្រឹងប្រែងធ្វើឲ្យតែកម្មវិធីបន្លាស់ទីនឹងទទួលបានជោគជ័យខ្ញុំជឿថាជាបន្តទៀតក៏ដែលខេត្តដទៃទៀតដែលនៅតាមមាត់ទន្លេបឹងទន្លេសាបនឹងលោកនឹងអនុវត្តបន្តគ្នាដែលយកឧទាហរណ៍ជាក់ស្ដែងពីខេត្តកំពង់ឆ្នាំងមានតែសំណួរទៀតទេបាទជើញបាទសូមគោរពអាដាមខ្ញុំសេមរាំងមកពីវិទ្យុខ្ញុំឮអាដាមអភិបាលរងខេត្តលើកឡើងថាអាជ្ញាធរមិនមានការបណ្ដេញចេញដោយគោរពសិទ្ធិមនុស្សអីជាដើមក៏ប៉ុន្តែបើសិនណាជនជាតិទាំងនោះមិនអនុវត្តតាមច្បាប់កម្ពុជាហើយគាត់មកខុសច្បាប់តើយើងមិនគួរបណ្ដេញចេញឬយ៉ាងណាហើយបន្តមកទៀតកន្លងមករដ្ឋាភិបាលតែងតែចាប់ជនជាតិដែលគ្មានឯកសារឲ្យមករស់នៅខុសច្បាប់មករស់ស៊ីស្រុកខ្មែរហើយនឹងប្រព្រឹត្តខុសច្បាប់ដូចជាជនជាតិចិនវៀតណាមអីជាដើមហ្នឹងសំណួរខ្ញុំពាក់ព័ន្ធនឹងអាដាមលើកឡើងថាมันអាចមានសិទ្ធិបណ្ដេញគាត់ដោយបង្ខំឲ្យខ្លាចរំលោភសិទ្ធិមនុស្សអីជាដើមបាទសូមអរគុណហើយប្រហែលជាយើងមានកំណត់រួចស្រេចទៅហើយគេថាបរិវិច្ឆ័យអ្នកទាំងអស់នោះស្ថិតនៅក្នុងច្បាប់ប្រពខ្មែរអ្នកនោះជាអន្តោប្រវេសន៍ប៉ុន្តែអន្តោប្រវេសន៍ពាក្យកលឹះមួយទៀតស្របច្បាប់ដែលគេមានមកនៅគេមានលក្ខខណ្ឌគេមកហើយអន្តោប្រវេសន៍ខុសច្បាប់យើងបដិញ្ញចោលហើយមិនថាវៀតណាមមិនថាចិនមិនថាបារាំងមិនថាអង់គ្លេសទេឲ្យប្រកាសច្បាប់នៅក្នុងហ្នឹងពីព្រោះឥឡូវនេះជាការរឹតបន្តឹងនឹងការអនុវត្តច្បាប់អន្តោប្រវេសន៍ហើយបន្ទាប់ពីអន្តោប្រវេសន៍មានច្បាប់សញ្ជាតិទៅទៀតមិនបានស្គាល់ថាអន្តោប្រវេសន៍ហ្នឹងត្រូវតែបានសញ្ជាតិខ្មែរទេអត់មានទេត្រូវតែមានប្រកបលក្ខខណ្ឌនៃច្បាប់សញ្ជាតិបងប្អូនទាំងអស់គ្នាអ្នកកសែតទាំងអស់គ្នាគួរពង្រីកការដឹងការយល់នឹងឲ្យបានធំអញ្ជើញមើលច្បាប់របស់យើងមើលយ៉ាងម៉េចដើម្បីយើងជជែកក្នុងកិច្ចគ្នាទៅវិញទៅមកក្នុងកិច្ចការពារប្រទេសយើងក៏សូមស្វាគមន៍ដែរដែលយកចិត្តមានការចាប់អារម្មណ៍ខ្ពស់ចំពោះសាច់រឿងនេះបាទជើញអាយដាមដោយសារតែក្មួយធ្លាប់តាក់ទងទៅនឹងរឿងធានបទផ្សេងតាក់ទងទៅអង្គភាពប្រឆាំងអំពើពុករលួយចាឃើញស្ថាប័នផ្សេងមានអ្នកនាំពាក្យច្រើនប៉ុន្តែឃើញអង្គភាពប្រឆាំងអំពើពុករលួយគាត់អត់មានអ្នកនាំពាក្យទេមានតែអាយដាមទេសរដ្ឋមន្ត្រីអញ្ចឹងពេលដែលតាក់ទងទៅពិបាកចង់ដឹងថាហេតុអីបានជាខាង ACU គាត់មិនដាក់អ្នកនាំពាក្យបាទសូមអរគុណហើយយើងព្យាយាមអញ្ជើញអាយដាមទេសរដ្ឋមន្ត្រីមកកាន់ភួយរៀមហ្នឹងវេទិកានេះចង់មួយសួរខ្ញុំមិនអាចឆ្លើយចំនួនលោកទេបាទអញ្ជើញបាទជំរាបសួរអាដាមខ្ញុំបាទឈ្មោះសិសុមកពីសារព័ត៌មានអង្គរជ័យខ្ញុំមាន3សំណួរពាក់ព័ន្ធនឹងប្រធានបទនេះក៏ប៉ុន្តែសោកស្ដាយដែលតំណាងខាងអន្តរប្រវេសន៍គាត់អត់បានចូលរួមក៏ប៉ុន្តែខ្ញុំគិតថាអាដាមអាចនឹងឆ្លើយសំណួរនេះបានយើងឃើញថាបញ្ហាជនអន្តរប្រវេសន៍បើសិនជាយើងនិយាយអំពីជនជាតិវៀតណាមបងប្អូនប្រជាពលរដ្ឋខ្មែរយើងតែងតែមានការប្រតិកម្មខ្ញុំចង់ជំរាបសួរទៅអាដាមដែរថាតើក្នុងការផ្ដល់ដីដើម្បីឲ្យជនជាតិវៀតណាមទាំងអស់នោះគាត់ជួលស្នាក់នៅតើតម្រូវឲ្យគាត់មានឯកសារអ្វីខ្លះបាទសំណួរទី1ខ្ញុំអាចនិយាយបានពីព្រោះស្ថិតនៅក្នុងច្បាប់របស់កម្ពុជាបាទបរទេសក៏អាចជួលបានដែរបាទជួលអីហ្នឹងក៏ប៉ុន្តែការគ្រប់គ្រងនៃសេចក្តីព្រមព្រៀងឯការជួលហ្នឹងគឺมันបានមានឥទ្ធិពលទៅលើឯការសុំសញ្ជាតិឬក៏ប៉ះពាល់ទៅដល់អន្តរប្រវេសន៍ទេឧទាហរណ៍ជនជាតិអង់គ្លេសម្នាក់មកជួលផ្ទះខ្មែរនៅគាត់អត់មែនមានសិទ្ធិធ្វើឲ្យកាន់កាប់ជាកម្មសិទ្ធិទេគាត់ជួលផ្ទះឬក៏ជួលការិយាល័យដើម្បីធ្វើកិច្ចការប្រកបដូច្នេះអ្វីដែលជាឯកសារសម្រាប់ជួលហ្នឹងគេតម្រូវអាជ្ញាធរមូលដ្ឋានគេតម្រូវមានប៉ាសពតទេមានវីសាទេណាហើយមានអ្វីហ្នឹងគេមានតម្រូវដូច្នេះការអនុវត្តនៃតម្រូវការដើម្បីជាឯកសារតាក់ទងនឹងការជួលអីហ្នឹងគឺត្រូវតែមានជាចាំបាច់ទេអាហ្នឹងបាទជើញមួយទៀតចង់សួរថាតើជនអន្តរប្រវេសន៍បែបណាដែលគួរតែទទួលបានសញ្ជាតិខ្មែរដើម្បីរស់នៅឲ្យស្របច្បាប់នៅក្នុងប្រទេសកម្ពុជាអញ្ជើញមើលច្បាប់សញ្ជាតិបាទ
គណៈពេលនេះយើងកំពុងធ្វើកន្លែងផ្សាយបន្តដើម្បីឲ្យដំជំរាបជូនបាទប្រជាប្រដ្ឋ ចេញមើលច្បាប់តែអញ្ចេះនៅក្នុងច្បាប់សញ្ជាតិដើម្បីបានសញ្ជាតិគឺទម្លាក់ខណ្ឌទី1តើអ្នកនឹងមានសគុណអីខ្លះមកលើកម្ពុជា បាទបាទ តែអ្នកខ្លះគេមានសគុណដូចគេចូលរួម$1 លានសម្រាប់កសាងនេះសម្រាប់កសាងនោះដែលការឆ្លើយតបវិញអ្នកនឹងគឺទទួលបានសញ្ជាតិប៉ុន្តែក្នុងការទទួលបានសញ្ជាតិនេះមានគណៈកម្មការវិតម្លៃខ្លាំងបន្ទាប់មកទៀតតើអ្នកនឹងមានអ្វីខ្លះដែលជាសេចក្តីត្រូវការរបស់ប្រជាជាតិខ្មែរថាដូចជាវិជ្ជាបណ្ឌិតខ្ពស់មួយជាន់ខ្ពស់មួយដែលលោកចង់មកបានសញ្ជាតិខ្មែរតែបន្ទាប់មកទៀតហ្នឹងតើអ្នកគេដែលគេធ្វើរៀបអាពាហ៍ពិពាហ៍ដែលមានប្រពន្ធឬប្តីជាខ្មែរក្នុងចំនួនប្រមាណឆ្នាំអញ្ចឹងដូច្នេះតែចង់ដឹងរឿងសញ្ជាតិហ្នឹងមើលច្បាប់ហ្នឹងគេប្រាប់យ៉ាងច្រើនរាប់ទាំងការបដាក់ទុនទៅទៀតតើបដាក់ទុនប្រមាណលានហើយតែបំរើការងារផ្ដល់ឱកាសការងារដល់ប្រជាពលរដ្ឋខ្មែរមានប្រមាណអ្នកគេមានលក្ខខណ្ឌនៅក្នុងហ្នឹងសូមជ័យសាជាវ បាទអរគុណអាដាមសុំមួយសំណួរទៀតចង់សួរទៅអាដាមដែរថាតើរដ្ឋាភិបាលបានរៀបចំឯកសារអ្វីឯកសារសញ្ជាតិខ្មែរនេះយ៉ាងដូចម្តេចខ្លះចំពោះជនអន្តោប្រវេសន៍ដែលនឹងទទួលបានសញ្ជាតិជាខ្មែរដើម្បីឲ្យយើងបានដឹងថាចំពោះជនអន្តោប្រវេសន៍ដែលគាត់បានសញ្ជាតិជាខ្មែរដើម្បីឲ្យអាជ្ញាធរឬក៏ប្រជាប្រដ្ឋយើងបានដឹងដូចនៅសហរដ្ឋអាមេរិកឬក៏ប្រទេសកាណាដាគេមានដាក់ថាគាត់ទទួលបានសញ្ជាតិកាណាដាឬក៏សញ្ជាតិអាមេរិកក៏ប៉ុន្តែគាត់គឺជាជនជាតិនេះអីចឹងទៅជនជាតិខ្មែរឬក៏ជនជាតិបែបណាអីចឹងទៅក៏ប៉ុន្តែសម្រាប់រដ្ឋាភិបាលកម្ពុជារបស់យើងតើនឹងមានរៀបចំឯកសារបែបហ្នឹងដែរទេឬក៏ដូចគ្នាបាទពីព្រោះខ្ញុំធ្វើកម្មសញ្ជាតិសហរដ្ឋអាមេរិកបាទកម្មតែចំបោះបងចោលនៅពេលដែលខ្ញុំមកខ្មែរស្ថិតនៅក្រោមឥទ្ធិពលរបស់ច្បាប់ខ្មែរអ្នកដទៃទៀតជនជាតិបរទេសនៅបានតែសញ្ជាតិខ្មែរត្រូវបំពេញលក្ខខណ្ឌដើមដែលខ្ញុំបានជម្រាបអំបញ្ញមិញហើយដល់ជនជាតិខ្មែរគេដាក់នៅក្នុងហ្នឹងជាតិដើមស្អីណាដែលជាតិដើមអីហើយដែលជនអន្តោប្រវេសន៍តាមពិតដែលមកស្នាក់នៅសហរដ្ឋអាមេរិកទៅដល់សហរដ្ឋអាមេរិកមុនដំបូងគេហៅជាមនុស្សអត់មានប្រទេសជនជាតិខ្មែរកំតែអត់មានប្រទេសទេnon state or stateless អត់មានប្រទេសទេដូច្នេះដោយសារអត់មានប្រទេសអញ្ចឹងបានគេអនុញ្ញាតឲ្យយើងទៅជាជនអន្តោប្រវេសន៍ដែលមានសិទ្ធិស្នាក់នៅជាអចិន្ត្រៃយ៍ណាគេហៅ green card នៅសហរដ្ឋអាមេរិកនៅស្រុកខ្មែរក៏ដូចគ្នាពីព្រោះគាត់បកទៅវិញឧបមាថាមានជនជាតិមួយមកនៅស្រុកខ្មែរក្នុងរយៈពេល20ឆ្នាំបកទៅវិញគេសួរទៀតគាត់ទៅនៅខេត្តណាឃុំណាបើគាត់ដែរស្គាល់គាត់នៅនឹងយូរហើយដូច្នេះគាត់ដែលមកនៅស្នាក់នៅខ្មែរហ្នឹងគឺជាប្រទេសដែលជាជនជាតិមួយដែលអត់មានប្រទេសក៏ប៉ុន្តែជាតិដើមគាត់ស្អីគេទៅដាក់នៅក្នុងហ្នឹងដូច្នេះគេអត់បំបត្តិជាតិដើមទេយើងអាចមើលឯកសារហ្នឹងបាទបើចង់បានដឹងច្បាស់សូមមេត្តាមើលនៅក្នុងច្បាប់សញ្ជាតិជាងមានតែងច្បាស់លាស់គ្រប់គ្រាន់ហើយកុំឲ្យមានអារម្មណ៍មួយថារាជរដ្ឋាភិបាលមិនអនុវត្តទៅលើច្បាប់អន្តោប្រវេសន៍ច្បាប់សញ្ជាតិនេះឯងហេតុម៉េចបានខ្ញុំនិយាយថារាជរដ្ឋាភិបាលយកចិត្តទុកដាក់យើងឃើញមានយើងannulation គឺថាយើងមុខភាពกระดาษស្នាមមួយចំនួនដែលវាមិនសមស្របយើងមុខភាពចោលយើងដកហូតសិទ្ធិជាតិខ្មែរដកចេញពីបុគ្គលហ្នឹងណាអាហ្នឹងគឺយើងធ្វើតាមដានតទៀតទេអរគុណមួយចង់ក្រោយទៀតអាដាមចង់សួរថាដើម្បីពង្រឹងការអនុវត្តច្បាប់អន្តោប្រវេសន៍ឲ្យមានគុណភាពជាងនេះតើរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃគួរតែហ៊ានសួរនាំរកឯកសារពីជនជាតិអន្តោប្រវេសន៍ដែរទេឧទាហរណ៍ថាដូចជាជនជាតិវៀតណាមពេលខ្លះមន្ត្រីរបស់យើងនៅពេលដែលឃើញជនអន្តោប្រវេសន៍ទាំងអស់នោះពេលខ្លះគាត់និយាយភាសាវៀតណាមឬក៏ភាសាឬក៏ជនជាតិផ្សេងណាគាត់និយាយហ្នឹងពេលខ្លះមិនហ៊ានសួរនាំទេក៏ប៉ុន្តែដើម្បីពង្រឹងក្នុងកិច្ចការរបស់សមត្ថកិច្ចអនុវត្តច្បាប់អន្តោប្រវេសន៍នេះតើរដ្ឋាភិបាលគួរតែពង្រឹងមន្ត្រីរបស់ខ្លួនឲ្យហ៊ានសួរនាំដែរទេបាទអរគុណយើងមិនមែនដើរសួរគេតាមខ្នល់ទេទី1គេចូលមកជាជនជាតិបរទេសដែលគេទទួលបានការអនុញ្ញាតតាមទិដ្ឋាការ visa គេចូលមកប្រើប្រាស់បានក៏ប៉ុន្តែកន្លែងដែលគេស្នាក់នៅមូលដ្ឋានគេចាប់ផ្ដើមមើលហើយមើលដ្ឋានចាប់តាមមើលឧបមាថាគេជួលផ្ទះខ្ញុំជាម្ចាស់ផ្ទះហ្នឹងទៅផ្ញើសម្បត្តិប្រាប់ឬរបាយការណ៍ជូនទៅដល់នគរបាលប្រចាំមូលដ្ឋានហ្នឹងតើអ្នកនឹងអ្នកណាណាជាជនមកពីប្រទេសណាទទួលបានច្បាប់អីខ្លះទៅរាយការណ៍ប្រាប់ទៅនគរបាលមូលដ្ឋាននេះឯងនគរបាលមូលដ្ឋានគេមកពីត្រួតពិនិត្យមើលលើជនដែលស្នាក់នៅផ្ទះនោះដូច្នេះ
ដែលកម្ពុជាយើងតាមភូមិតាមឃុំតាមសង្កាត់អ្នកណាដែលទទួលឲ្យជនបរទេសស្នាក់នៅអ្នកនឹងទៅធ្វើរាយការណ៍នឹងថាសំបីតែតាមសន្តាគារឬផ្ទះសំណាក់ក៏ទៅធ្វើរាយការណ៍ដែរអានឹងយើងធ្វើពិធីគ្រប់គ្រងពីកន្លែងស្នាក់នៅហើយបន្ទាប់មកទៀតតើអ្នកនឹងមករកទទួលទានប្រេះប្រាស់ក៏យើងចាប់ពិនិត្យមើលពីព្រោះអ្នកទទួលបើករបរទទួលទានមានវិញ្ញាណបត្រផកគេច្បាស់លាស់ជនជាតិអីឈ្មោះអីរូបថតអីមកពីណាអីស្ប៉ាយអីយ៉ាងខ្លះគឺយើងមានដំណាក់កាលអញ្ចឹងតែនៅពេលដែលយើងមានកំណត់មួយថាយើងអត់បានត្រួតពិនិត្យមើលទេគឺជាកំណត់ដើមខុសហើយឥឡូវនេះយើងមានសមត្ថភាពត្រួតពិនិត្យដោយសារចំនួនបុគ្គលិកយើងមានហេដ្ឋារចនាសម្ព័ន្ធក្នុងការត្រួតពិនិត្យមើលជនតប្រវេសយើងមានចាប់ផ្ដើមពីភូមិឃុំឡើងចេញមកបាទអញ្ចឹងទៀតទេដែលពាក់ព័ន្ធនឹងការងារកំពុងឆ្នាំង ហើយខ្ញុំសូមមកសំណួរចុងក្រោយតើយើងឃើញថាគម្រោងបំលាស់ទីនេះយើងធ្វើតាំងពី 2015 មកតើអាជ្ញាធរខេត្តមានឆន្ទៈនឹងបញ្ចប់នៅពេលណាពីព្រោះយើងឃើញថានៅពេលនេះនៅមានសល់ពួកគាត់ខ្លះនៅលើផ្ទៃទឹកនៅឡើយឯកឧត្តម តាពិតគម្រោងយើងបានអនុម័តហើយគឺ 2015 2019 ប៉ុន្តែដល់អនុវត្តចាត់ស្ដែងវានៅភូមិសាស្ត្រទីនោះវាមិនដូចភូមិសាស្ត្រដទៃដែលអត់លេខទឹកពួកយើងលេខទឹក6ខែអត់6ខែអញ្ចឹងយើងធ្វើការចាក់ដីនេះយើងបានតែខែ12ឯងខែ12ខែ1ខែ2ដល់ខែ3ចាំមិនភ្លៀងអញ្ចឹងដល់ភ្លៀងឡានចូលអត់ចុះអញ្ចឹងបានធ្វើឲ្យអាការពជារបស់យើងអាចពជាមួយឆ្នាំប៉ុន្តែឥឡូវនេះអាជ្ញាធរខេត្តក៏កំពុងសហការជាមួយដៃគូផ្សេងជននឹងឲ្យសម្រុកដើម្បីឲ្យហើយនៅក្នុងគម្រោងគឺថាចង់ឲ្យហើយនៅឆ្នាំ2020ព្រោះប៉ុន្តែដោយសារវាមិនអំណោយដោយសារវាមិនអំណោយផលតំបន់នោះដែលថាហ៊ានតែខែភ្លៀងឡើងធ្វើលីកាតហ្មងគឺត្រូវដកគ្រឿងចាក់ចេញ